ញោមមានអីចង់សួរទេបើបើសួរឆ្លើយសំណួរហ្នឹងមកហៅសន្តានបើតើអត់មានទេតទៀតនិយាយរឿងផ្សេងទៀតអត់លោកអល់គ្រូអ្នកសួរវិញចាព្រោះកាលនៅកាលដែលតាន់មានវត្តថ្មីនៅក្នុងព្រៃអាយញោមគាត់មិនតាន់ចាប់អារម្មណ៍ទេជាទូទៅវត្តនៅស្រុកខ្មែរយើងតែកាលណាមានព្រៃមានភ្នំគាត់មានអារម្មណ៍ថាលោកអង្គនឹងអាចចេះអាគមអមអាមណាហ្នឹងហើយហើយប៉ាកែគាត់ថាលោកនៅព្រៃតែប៉ាកែហើយតែប៉ាកែបាននៅព្រៃបានហ្នឹងណាហើយក៏ថាតើជួបគាត់សួរព្រះអង្គមានរបស់ប៉ាកែអត់កណាសុំបន្តិចមានមានជុំកន្លងអត់មានមានចាយកាច់អត់អឺអញ្ចឹងក្នុងពុទ្ធសាសនាយើងនេះអឺមានមានអីដែលជាទីពឹងហើយចង់ឲ្យព្រះគ្រូបញ្យលឲ្យច្បាស់យប់នេះហ្មងទៅព្រោះញាតិញោមដល់ច្រើនគាត់អឺចៃអត់ដាច់ណាទោះបីមកវត្តទៅគេពុទ្ធាំងក៏ពុទ្ធាំងដែរពុទ្ធាំងសរណង្គគេឆាមិធម្មាំងសរណង្គគេឆាមិសង្ឃាំងសរណង្គគេឆាមិខ្ញុំប្រកាសណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកដល់ពេលឈឺបន្តិចតួចអត់ទៅពេលទេអ្នកខ្លះទៅមើលគ្រូគ្រូថាត្រូវអំពើគេហើយណាត្រូវចេះត្រូវចោះទៅរហូតដល់ជំងឺដែលត្រូវព្យាបាលដោយឆ្នាំពេទ្យហ្នឹងវាកាន់តែធ្ងន់ទៅធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅអឺហើយចេះតែកូនខ្លះហ្នឹងក៏ស្ពាយម៉ែស្ពាយឪនឹងដឹកម៉ែដឹកឪឆ្លងខេត្តហើយទៅលើទៅខេត្តនេះប្រកាយកាត់នោះប្រកាយក៏ទៅដល់លេងជឿពេកតែហើយមើលដល់ពេលយើងមើលទៅខាងស្រុកដែលគេរីចម្រើនដូចនៅអាមេរិកដូចនៅប្រទេសជឿនលឿននៅក្នុងពិភពលោកហ្នឹងគេគេនិយមពេទ្យពេទ្យឈឺគេទៅពេទ្យមែនទេអាមេរិកណាពេទ្យឈឺគេទៅពេទ្យហ្នឹងហើយគឺចឹងមកតែឯងឈឺជួកាអត់ទៅពេទ្យទេពឹងលើថាឧបមាថាអាត្មានៅភ្នំអញ្ចឹងគេថាអាត្មាប្រកាយគេត្រូវអាត្មាហ្នឹងណាដាក់អឺលោកដល់យើងឃើញប្រទេសជិតខាងយើងក៏និយមស្តៀងយើងដែរដូចបងគ្រូលើកឡើងថាការនិយមហ្នឹងណារហូតដល់អង្គខ្លះលោកយកប្រដាប់ប្រោះទឹកហ្នឹងប៉ិនប៉ិនកោដៃហ្នឹងបងឃើញវៃដាក់ភិញភិញដាក់នោះទៅពេកក្បាលបងដាក់ឡើងហ្នឹងហើយអញ្ចឹងគឺសុបាយឃើញលោកវៃទៅអានេះដែលបានត្រូវលោកវៃហ្នឹងសុបាយទៅវិញបងបាទគាត់និយមអញ្ចឹងទៅហើយមិនមែនយំតែរឿងអញ្ចឹងទេយំសុំកទុយលេខលោកទៀតចាក់ឆ្នោតគឺសិលទៅសុំសិលថ្ងៃសិលហ្នឹងមិនជាផ្ដោតរឿងសិលអីណាតាណាតិបាតាវេរមណីអីអត់ទេតែកូនយកវិញយកសពឃើញអីណាលោកខ្លះលោកជាថាថាថ្មយកសពឃើញឆ្កែជាន់ប៉ោតតែក៏កាត់ខ្ទួយលេខទៅក៏ទៅដេកនំអ្នកកាត់ឆ្កែ40ប៉ោត8 48អញ្ចឹងណាទៅតែអញ្ចឹងទៅជានិយមរឿងអញ្ចឹងយំអាគមអូមអាមនឹងផងទៅនិយមរឿងខ្ទួយលេខអីនឹងផងទៅអញ្ចឹងបានចង់ឲ្យព្រះគ្រូញែកឲ្យដាច់ថាតើ
ពុទ្ធសាសនាចំពុទ្ធសាសនាមែនទេនោះយ៉ាងម៉េចហើយអ្វីដែលដូចបានលើកឡើងនោះវាយ៉ាងម៉េចទៅវិញវាខុសឆ្គងហើយវាអាចជាការសើមងដល់ព្រះត្រៃសណ្ឋគមដែរទេបើយើងទទួលពុទ្ធពធព្រះសង្ឃហើយយើងទៅជឿតែប្រទេសតែប្រដាជាមង្គលភាពផ្អើលនឹងសូមនិមន្តឲ្យច្បាស់យប់នេះមកទៀតសូមអរតនានិមន្តឥឡូវខ្ញុំកណាបញ្ចូល3ចំណុចយើងនិយាយ3ចំណុចខ្ញុំស្ដាប់ពីតាន់ណាម្ដងមួយទី1ចង់និយាយអំពីអ្វីទៅជាតំណាក់តំណងសង្គមតើស្អីទៅហៅថាការពឹងពាក់គ្នាបែបតំណាក់តំណងសង្គមឧទាហរណ៍ខ្ញុំតែហៅទៅសំបីតែយើងអ្នកលក់ដូរក៏ឈ្មោះថាពឹងអតិថិជនដែរមែនអត់ដែលយើងហៅគេជួយទិញខ្ញុំផងជួយទិញហ្នឹងទៅបងអីយកចិត្តយកថ្លើមគេនោះមិនមែនសុំគេទៅលុយទេគឺសុំតាំងពីទឹកចិត្តរបស់គេផងមែនអត់ញោមអ្នកលក់ដូរមិនយកទៅលុយរបស់គេយកតាំងពីទឹកចិត្តគេផងព្រោះយើងបរគេមែនជួយទិញផងជួយអីផងឧទោបើយើងដើរទៅយើងដួលរឿងដែលយើងត្រូវធ្វើត្រូវហៅគេដែលនៅក្បែរនោះជួយលើកដៃមែនអត់ជួយរញុំទៅពេទ្យញោមអាការពឹងគ្នាបែបទៅមកអញ្ចឹងខុសទេខុសអត់អាពឹងពាក់គ្នាបែបហ្នឹងហៅថាតំណងសង្គមខ្ញុំនិយាយដោយទលាយទៅគឺថាយើងរស់នៅមិនទទួលសេវាសាធារណៈពីរដ្ឋអញ្ចឹងឈ្មោះថាយើងពឹងរដ្ឋទេពឹងមែនអត់ក្នុងតំណែងតំណងឯកជនយើងរកស៊ីមិនពឹងគ្នាទៅមកវិញទៅវិញដែរហើយរដ្ឋឈ្មោះថាពឹងពលរដ្ឋវិញដែរទេពឹងដែរព្រោះស៊ីប្រាក់ខែរបស់ពលរដ្ឋមែនអត់យើងមិនចាយពន្ធរបស់យើងនោះនិយាយឲ្យស្រួលស្ដាប់ថាដែលហៅថាតំណែងតំណងសង្គមគឺជាការពឹងពាក់គ្នាដើម្បីផលប្រយោជន៍ជាធម្មតាហើយអត់ចេះខុសទេតាមវិធីណាបានតាមពីទៅនឹងវិធីនឹងទៅសូមត្រឹមតែកុំទុច្ចរិតញោមឧទាហរណ៍ចេះតើជាតំណែងតំណងសង្គមអត់ឧទាហរណ៍បងញោមដើរព្រៃដើរទៅថាពោះចិត្តហើយពេទ្យវានៅឆ្ងាយណាប៉ុន្តែនៅក្បែរហ្នឹងមានតពូម្នាក់អ៊ំម្នាក់ឬក៏តាម្នាក់ដែលគាត់ចេះឆ្នាំពោះហ្នឹងតើយើងគួរពឹងគាត់ឲ្យជួយទេទោះបីថាគាត់សោបល័យក៏ដោយគាត់សោបចំណុកឆ្នាំគាត់ចុកឲ្យក៏ដោយឬក៏ស្អីក៏ដោយមេឃត្រួយតបៃក៏ដោយបើគាត់ចេះវិធីព្យាបាលណាការដែលយើងពឹងគាត់ឲ្យជួយព្យាបាលពោះចឹកហ្នឹងខុសទេអត់ខុសទេអាហ្នឹងហៅថាជំនឿដែរទេអត់ទេតំណែងតំណងសង្គមយល់ទេខ្ញុំចុះអូថោបែបអញ្ចឹងអូថោថាបើយើងកើតរោគមែនប៉ុន្តែវិធីព្យាបាលមាន2បែបវិធីព្យាបាលបែបបុរាណវាអត់មានសិទ្ធិភាពប៉ុន្តែបើវិធីព្យាបាលបែបពេទ្យវាមានប្រសិទ្ធភាពខ្ពស់ជាងដូច្នេះយើងត្រូវលះចោលនៅវិធីព្យាបាលបែបបុរាណរដ្ឋរើពេទ្យបើព្យាបាលបែបពេទ្យមិនបានយើងយកវិធីបុរាណវិធីបុរាណមិនបានយើងយកវិធីពេទ្យប៉ុន្តែបើវិធីរបស់ពេទ្យហ្នឹងគឺច្បាស់លាស់ធានាគុណភាពជាងទំនើបជាងយើងគួរតែលះចោលវិធីបុរាណព្រោះវាប៉ះពាល់ប្រតិប្រឋានពេទ្យមែនទេយកមកបែបហ្នឹងហៅថាតំណែងតំណងសង្គមវាមិនមែនជាជំនឿទេមែនអត់ឧទោបរោគខ្ញុំជារោគខ្មោចចូលត្រូវទៅរកគ្រូខ្មោចមិនអាយរោគពេទ្យទេពេទ្យឯណាចេះដេញខ្មោចពួកអាមនុស្សវាមានប៉ិតទេវាត្រូវបណ្ដេញដោយគ្រូខ្មោចការដែលយើងទៅពឹងគ្រូខ្មោចថាតំណែងតំណងសង្គមវិធីព្យាបាលបែបបុរាណក៏ដោយបែបសម័យក៏ដោយមិនមែនជាការជឿទេប្រសិនបើសំហេតុសំផលថាវាអាចទៅរួចតោះណាដើម្បីឲ្យខ្ញុំយល់រឿងហ្នឹងខ្ញុំត្រូវចាប់គោលឲ្យបានថាប្រសិនបើវាត្រូវហេតុត្រូវផលវាយើងធ្វើវាទៅមិនចេះខុសទេ
ត្រូវហេតុត្រូវផលយ៉ាងម៉េចបើរោគនឹងត្រូវព្យាបាលដោយពេទ្យក្ពះពវៀនថ្លើមប្រមាត់សួតឯងទៅស៊ីសាស៊ីមលូនោះវាមិនត្រូវឯងទៅឲ្យគ្រូបំពាក់ខ្សែដៃនោះវាអត់ត្រូវឯងទៅរស់ស្រោចទឹកនោះវាអត់ត្រូវហេតុផលមែនអត់វាជាពីណាវាអាសន្នទៅរោគវាត្រូវរីករស់អានឹងបើដាក់ថ្នាំពេទ្យមិនទាន់វាត្រូវងាប់សោះតែយើងទៅចងចំណងទៅប្រដេញអញ្ចឹងវាត្រូវទេអត់ទេផ្ទុយមកវិញប្រសិនបើជាប្រភេទរោគឯណាដែលពេទ្យគ្មានសមត្ថភាពនៅសល់តែវិធីបុរាណចុះបើយើងរត់រកវិធីបុរាណខុសទេហើយវិធីបុរាណនឹងវាសល់ប្រសិនបើរោគជាប្រភេទរោគផ្លូវចិត្តដោយអមនុស្សអញ្ចឹងបើត្រូវរោគរត់រោគមន្តអាគមរបស់គ្រូខ្មោចឬក៏បរិទ្ធណាមួយថាខុសទេអត់ទេនេះមិនមែនជាជំនឿទេប៉ុន្តែត្រូវធ្វើត្រូវហេតុផលភ្លើងឆេះត្រូវយកទឹកបន្លត់អានេះហេតុផលអត់ទាន់ទេមែនភ្លើងឆេះយកភ្លើងទៅបន្លត់ទេមែនចឹងហ៎ទាន់ទេខ្ញុំនៅក្នុងតំណែងតំណងសង្គមมันចេះខុសទេហើយក៏มันចេះសៅហ្មងដល់សាណៈគុំអីដែរពូធខ្ញុំកាន់សិល5សូត្រពុទ្ធពធប្រសងទីពឹងទៅធ្វើស្រែសាពុះចឹកអញ្ចឹងមានអតាដែលចេះឋានពុះនោះហើយវិធីវាជាវិធីជាបាតបែបបុរាណទាន់ទេបើយើងនៅពេទ្យពេទ្យធនីជាងយើងគួររត់រកពេទ្យទៅធនីវាមិនមែនជាជំនឿទេតំណែងសង្គមខ្ញុំយល់ហើយខ្ញុំតំណែងតំណងសង្គមវាមិនមែនជាជំនឿទេយើងត្រូវធ្វើវាជារឿងធម្មតាប៉ុន្តែសូមចាប់គោលការណ៍ប្រកាន់គោលការណ៍ឲ្យបានថាវាអាចទៅរួចតាមហេតុតាមផលដោយរោគកាពះវាត្រូវព្យាបាលដោយថ្នាំកាពះវាមិនមែនព្យាបាលដោយចំណងដៃទេតោះនេះខ្ញុំចាប់ពាក់លុយគេម្ចាស់គេមកទៀតមិនសบายចិត្តមិនមែនត្រូវឲ្យលោកសៅខ្ញុំយើងត្រូវយល់ទៅនឹងបានយើងលែងសង្ស័យហើយក៏មិនចេះសៅមកដែរបើខ្ញុំចាប់ទៅនឹងបានខ្ញុំលែងចេះសៅមកអូថាបើខ្ញុំពិបាកចិត្តយើងត្រូវរកមូលហេតុឃើញពិបាកចិត្តរឿងអីនោះបើគ្រួសារត្រូវគ្នាក៏ត្រូវរកមូលហេតុដែរហើយមិនត្រូវគ្នាដល់ពេលយើងរកប្រភពវាឃើញយើងដាក់វាត្រូវវាមិនមែនជាជំនឿទេតោះណាត់ឧទោអាត្មាគ្រាន់ឧទោតែគ្រួសារខ្ញុំចេះតែមិនសុខនឹងគ្នាដល់ពេលមូលហេតុកើតចេញពីមិនសូវចេះនិយាយគ្នាអត់សូវនិយាយហេតុផលភាសាចំអកចំអន់ក្មេងៗសងាយគេថាខ្មើតបើរៀងខ្លួនអញ្ចឹងអត់ឯងខ្មើតទីខ្មើតនឹងគេថាអញ្ចឹងដល់ខ្មើតនឹងល្បិចដល់ដែរអានឹងជាមូលហេតុដែលធ្វើឲ្យមិនសូវយល់ពីគ្នាដល់ពេលអញ្ចឹងវាកើតការប្រកាន់ចាល់វាដាក់ជារណាំងគេចូលគ្នាលេងចុះទៅក៏ចេះតកហល់កាយកលខៃទៅរកស៊ីទៅក៏រកស៊ីមិនសូវដាច់អីចឹងណាហើយរោគក៏ចេះតកើតតែចិត្តមិនសុបាយចេះតមានរោគផងរោគស៊ីមិនសូវឡើងផងហើយចូលបើទឹកមុខយើងដូចច្រែងរោគស៊ីវិញឡើងមែនអត់ខ្ញុំយើងទៅទៅផ្ទះមុខយើងស្អុយមែនអត់ដល់ពេលបោកទៅបោកមកបានជាលទ្ធផលវាចេះតមិនសក់ដល់ពេលយើងមិនរកមូលហេតុឲ្យឃើញផងមិនសក់ទៅរត់រោគស្លឹកបៀណាហ្នឹងមើលកាយខ្ញុំបន្តិចមើលជោគវាសនាខ្ញុំបន្តិចមើលឯណានោះស្គុយអញ្ចឹងទៅអាបែបហ្នឹងដែលវាមិនត្រូវតោះណាតែបើយើងសិក្សាយើងដឹងថារោគអាចពិបាកចិត្តសពថ្ងៃដេកលោកពីអ្នកប្តីពូនគ្មានរឿងអីក្រៅវាមិនទាន់សងលុយគេហ្មងរោគបបវានឹងប្រយដូច្នេះរោគស៊ីសងគេហើយលោកឯងប្រយការយល់អំពីហេតុផលអញ្ចឹងហើយព្យាបាលវាត្រូវអត់ចេះជាជំនឿទេប៉ុន្តែយើងសពថ្ងៃឧទោរោគស៊ីចិត្តទៅធ្លាក់ចុះវាពាក់ព័ន្ធសេដ្ឋកិច្ចជាតិវាពាក់ព័ន្ធបញ្ហាទូទៅវាពាក់ព័ន្ធរោគច្រើនវាពាក់ព័ន្ធក្មេងក្នុងសង្គមវាពាក់ព័ន្ធយើងមិនសូវយល់ដឹងវាពាក់ព័ន្ធនឹងគេយកប្រៀបសពបែបសពយ៉ាងទៅក៏កើទៅជារស់នៅមិនសូវសុខមិនដឹងជាព្យាបាលយ៉ាងម៉េចទៅរោគទឹកផ្ទាល់ទៅរោគទឹកបឹងទៅបេះលឹកឈើទៅដកស្មៅអានោះវាបន្ថែមទុកមួយជាន់ទៀតខ្ញុំយល់ទេវាមិនមែនជាវិធីព្យាបាលផ្ទុយវិញអាវិធីបែបហ្នឹងវាសាងទុកធំមួយជាន់ទៀតធំនៅត្រង់ឡាវិញកែលោកខ្ញុំមើលមិនយល់ឧទោបើពលរដ្ឋយើងចឹងកលាស់មកទេឬខំមកប្រទេសទៅចុះ
ពលរដ្ឋយើងមិនអាចសាងលទ្ធិប្រជាធិបតេយ្យបានវាមិនអាចដូចស្រុកគេបានវាមិនអាចខ្លាចជាពលរដ្ឋមួយខ្លាចជាម្ចាស់ប្រទេសមានសិទ្ធិណៃក្នុងដែនជារកខុសរត់ត្រូវវាអត់អញ្ចឹងវារស់នៅតែស្រេចតែគេបបិលវាអញ្ចឹងបញ្ហាវានៅត្រង់ហ្នឹងដូច្នេះបានទីឲ្យញោមត្រូវយល់ថាទំនាក់ទំនងសង្គមណាធ្វើក៏មិនចេះខុសដែរប៉ុន្តែត្រូវចាប់ហេតុចាប់ផលវាបានហេតុផលវាហេតុផលទាំងឡាយវាមានដំណើរវាមានចរន្តវាដូចក្បាលខ្សែនិងកទុយខ្សែអញ្ចឹងតែមានក្បាលខ្សែត្រូវតែមានកទុយខ្សែតែយកគូកងខុសវាខុសហើយដូច្នេះត្រូវរៀនគិតថាតើវាមានមូលហេតុអីហើយវាព្យាបាលអីបើយើងចាប់វាចំចេះខុសទេញោមពោះចឹកនៅកដាលវាមានគ្រូពោះទៅរកបេតណាມັນជាបាក់នោះទៅហេតុផលវាត្រូវយកតោះនេះបើបេតវាមិនជាវាត្រូវជាបាក់គ្រូបូរាណវាជាបច្ចេកទេសពីដើមតោះនេះញោមឆ្នាំបូរាណវាជាបច្ចេកទេសពីដើមនោះវាមិនសូវទៅនើបតែបើឡូវមកទៅនើបជាងហ្នឹងទៅរកបូរាណអីទៀតសពថ្ងៃគេទៅនើបជាងយើងយកទៅនើបពួកវិធានាជាងតោះនេះវាតន់ជាងវិធានាជាងវាល្អិតជាងយើងត្រូវយកអាហ្នឹងហេតុផលអាបើវាប្រកែជាងវាបណ្ឌិតជាងវាតន់ជាងវាលះជាងវាល្អជាងវិធានាជាងយើងត្រូវយកអាហ្នឹងហេតុផលវាមិនពាក់ព័ន្ធរឿងយើងបូរាណឬសម័យវាពាក់ព័ន្ធថាវាគុណភាពជាងអញ្ចឹងណាដូច្នេះក្នុងទំនាក់ទំនងសង្គមអត់ចេះខុសទេញោមបើយើងត្រូវពោះចឹករកគ្រូពោះនឹងហើយទំនាក់ទំនងសង្គមបើយើងត្រូវឡានបុកត្រូវឲ្យគេជួយលើកដៃនឹងហើយមែនតែខ្ញុំស្ដាប់ធម៌លោកមកថាយើងត្រូវពឹងខ្លួនឯងអើចង់ឡានបុកនោះទេជាដេកអានីលនឹងថ្នល់ទៅមិនត្រូវហៅគេជួយចឹងពឹងខ្លួនឯងមែនទេអ្នកឡាគាត់ថាចឹងនិយាយលេងនេះចឹងអ្នកឡាគាត់ថាអត្ថអត្តាយតនោនេះថាគាត់ចេះជាងលោកមកគាត់បកស្រាយអាហ្នឹងយើងពឹងតែកប៉ាល់យើងហើយអាត្មាជាឆ្ងល់ជួយនិយាយឲ្យឡានបុកទៅបានណាជួយទៅវិញចឹងខ្ញុំកុំហៅគេអូតើហៅគេវាខ្វះគោលការណ៍របស់យើងមិនមែនអត់ខ្លួនពឹងខ្លួនតែយើងដើរបង្រៀនគេមិនយល់ណាកុំស្រែកគេជួយព្រោះតែហ៊ានស្រែកគេជួយវាខុសគោលការណ៍ឯងឯងប្រកាន់មិនថាខ្លួនពឹងខ្លួនតាមពិតតែអតីតណោនៃថោនគេមិននិយាយយ៉ងទេគេនិយាយពីធម្មជាតិបាបបនវាជួសគ្នាបានអូថាបើខ្ញុំមានកូនខ្ញុំធ្វើល្អខ្លួនខ្ញុំចង់ឲ្យបនទៅកូនទៅឲ្យបានទេណានិយាយថាខ្ញុំធ្វើល្អទាំងប៉ុន្មានឲ្យវាធ្លាក់ទៅកូនចុះអត់ទៅរួចទេអូថោនិយាយឆាប់យល់អូថោតែបើខ្ញុំជាមនុស្សល្អអូថោបើខ្ញុំជាមនុស្សល្អខ្ញុំលេងគាត់ស្រឡាញ់ពេញចិត្តខ្ញុំបើខ្ញុំមនុស្សល្អណាសាប់ឲ្យខ្ញុំនឹងសារ៉េថាខ្ញុំធ្វើល្អទាំងប៉ុន្មានឲ្យធ្លាក់ទៅកូនខ្ញុំទៅឲ្យខ្ញុំលេងស្រឡាញ់កូនខ្ញុំវិញទៅរួចអត់អត់ទេផ្ទៃបានទេមិនផ្ទៃដូចប្លង់ដីបានទេអត់ទេណាអូថោដូចចោលអញ្ចឹងចុះចោលមួយប្លន់គេអាក្រក់អញ្ចឹងបើយើងស្អប់សាក់ព្រះមួយចុះមកវឹកមកនេះបាបទាំងប៉ុន្មានបោះចោលអញ្ចឹងយោសាប់ឲ្យយើងឈប់ស្អប់ចោលក៏អត់ត្រឡប់ទៅស្អប់ព្រះជួវិញហើយចោលយើងលេងស្អប់មកឈឹងមកឈប់ឯងចូលការទេអត់ទេបែងចេញទេអានោះគេនិយាយអំពីគោលការណ៍នៃអត្តាហេតនោនិថោតែគេមិនហាមតំណែងសង្គមចឹងឯណាដល់ពេលមនុស្សអាត្មានិយមយកទៅបកស្រាយគាត់ខ្លាចគេខ្ចីលុយគាត់និយាយចឹងគាត់ខ្លាចកូនគាត់ចេះជួយគេចឹងណាអត្តាហេតនោនិថោគិតត្រឹមកប៉ាល់នេះមើលទៅផ្ទះយើងទៅបានដល់ពេលចោលលឺចឹងវាអអចាំបាញ់ប្លន់ផ្ទះហ្នឹងយំនឹងផ្ទះហ្នឹងមិនមានហេតុស្រែកទេតែមុំតែស្រែកមានស្រែកក៏ពួករៀនធោះហ្នឹងនោះមិនវាហ៊ានស្រែកដល់គេទៅស្រែកដល់គេជួយវាខុសធោះគេអញ្ចឹងវាសង្ងំឲ្យយើងប្លន់ណាខ្ញុំសង្ងំអត់សង្ងំគេប្លន់ណាតែយើងស្រែកខុសអាតែតណោនេះថោទៅត្រឹមរវងយើងនឹងបានហើយមែនទេវាមិនមែនចង់ដូច្នេះខ្ញុំត្រូវយល់ច្បាស់ថាតអ្នកតំណងសង្គមអត់ចេះខុសទេឥឡូវនិយាយពីរឿងទី2សាណគមម្ដងខ្ញុំថាសាណគមមិនមែនពុទ្ធសាសនិកទូទៅសត្វតែមានសាណគមទេណាអ្នកដែលបានដល់សាណគមប៉ុណ្ណោះទើបមានសាណគមអ្នកដែលប្រមចូលទៅរកពុទ្ធពធប្រសងឲ្យផ្ដាច់ញាខ្លួនដោយការពោលវិចារឬតាំងចិត្តចាប់ពីថ្ងៃនេះទៅខ្ញុំរក្សាសីល5ឬសីល8
សូមយកពុទ្ធពធព្រះសង្ឃជាសរណៈជាទីពឹងអ្នកហ្នឹងទើបមានសណៈគុំមិនមែនជន់ទូទៅទេខ្ញុំញោមគ្រប់គ្នាមានពេលខ្លះអាចថាញោមនៅក្នុងទីហ្នឹងមានអ្នកខ្លះហ្នឹងគាត់ត្រឹមតែជាទីយុទីកាយគាត់ជាជនសាធារណៈឯងអត់តន់គេថាអត់តន់រោគដាច់ណាដូច្នេះគាត់អត់តន់មានសណៈគុំឯងដាច់ឯងព្រោះយើងតន់មានសណៈគុំឯងដាច់ហ្នឹងមានអត់ដាច់កើតអត់យើងមិនតន់មានសណៈគុំហ្នឹងមានដាច់អត់អត់ហ្នឹងតែមានផងខ្ញុំជាបុគ្គលសាធារណៈហ្នឹងរៀនសូត្រពីគ្រូទូទៅបើព្រមមាញ់ល្អខ្ញុំយកអ៊ីស្លាមល្អខ្ញុំយកពុទ្ធល្អខ្ញុំរៀនខ្ញុំយកពីគ្រូនេះបន្តិចយកពីលទ្ធិនេះបន្តិចយកពីលទ្ធិនេះបន្តិចបនធឿនបន្តិចរកស៊ីបន្តិចប៉ុន្តែសម្រាប់ឧបាសកបាសិកាខ្ញុំអ្នកណាដែលបានរក្សាសីល5ហើយបានបដិញ្ញាខ្លួនថាចាប់ពីថ្ងៃហ្នឹងទៅឧត្តមង្គេនវន្តេហាងអីបាតប៉ាំងសុងអីហ្នឹងចូលចាំទុកខ្ញុំថាជាបាសកបាសិកាទើបរាប់ថាអ្នកមានសណៈគុំសំនួរសួរថាតើសណៈគុំវាដាច់ទៅរបៀបម៉េចវាមិនដាច់របៀបម៉េចតែថាដាច់ណាញោមខ្លះគាត់ឆ្ងល់គាត់រក្សាសីល5ដល់ពេលគាត់ចុកពោះគាត់ទៅឲ្យគ្រូបរាណជាបានគាត់អង្គុយឆ្ងល់តែខ្ញុំដាច់សណៈគុំអត់អាត្មាថាគាត់អត់យល់អំពីសណៈគុំទេភាពជាក់ស្ដែងទៅអ្នកទៅក្នុងសង្គមបើយើងព្យាបាលដោយវិធីអីយើងព្យាបាលទៅមិនមែនថាគ្រាន់តែកាន់សិល5លេងនិយាយរកគ្រូមកមែនចឹងទេមែនព្យាបាលដោយថ្នាំបរាណមែនចឹងទេខ្មោចចូលមិនរកគ្រូខ្មោចមែនចឹងទេទៅអ្នកទៅក្នុងសង្គមយើងត្រូវធ្វើធម្មតាប៉ុន្តែការដាច់សណៈគុំមានអីចេះមានអីថាយើងទៅទទួលយកនៅគំនិតរបស់គ្រូថ្មីហើយពេញចិត្តជ្រះថ្លាចំពោះគ្រូនឹងក៏វត្តចោលនៅពុទ្ធពធប្រសងអាហ្នឹងគេឲ្យឈ្មោះថាការដាច់សណៈគមការដាច់សណៈគមគឺកើតចេញពីការទទួលយកទិដ្ឋិថ្មីចាំឲ្យតាន់ខ្ញុំទទួលយកទិដ្ឋិថ្មីយល់ថាទិដ្ឋិថ្មីហ្នឹងវាល្អជាងចំពោះទ្រឹស្ដីរបស់ព្រះសម្ពុទ្ធមិនត្រឹមតែប៉ុណ្្នឹងទេថែមដោយការពេញចិត្តចំពោះគ្រូថ្មីបុគ្គលថ្មីនឹងដោយលែងទទួលយកនៅពុទ្ធពធប្រសងជាគ្រូអានឹងទើបហៅថាដាច់សណៈគមហើយវាកើតចេញចំពោះតែឧបាសកបាសិកាដែលបានបដិញ្ញាខ្លួនទេវាមិនមែនពុទ្ធសាសនានឹងទូទៅទេអ្នកខ្លះនឹងកើតមកផឹកតស្រាមកជីវិតគាត់ក៏មានចូលវត្តគាត់ថាគាត់ពុទ្ធសាសនាដែរមិនចឹងគាត់មានសណៈគមឯណាគាត់ក៏អត់ផងដែរខ្វល់រឿងដាច់ឯងតែមានមកមែនទេសណៈគមនឹងគេនិយាយចំពោះតែឧបាសកបាសិកាដែលគាត់មានតាហើយបញ្ជាក់ថាវាដាច់តាមរយៈអីវាមិនមែនដាច់តាមរយៈយើងរត់ទៅរកគ្រូពុះព្យាបាលទេវាមិនមែនដាច់ទៅតាមរយៈយើងរត់រកគ្រូខ្មោចដេញខ្មោចទេវាមិនមែនដាច់តាមរយៈយើងទៅចូលរួមកម្មវិធីឡើងអរិយអ្នកតាទេវាមិនមែនដាច់តាមរយៈយើងចូលទៅវត្តព្រហ្មញ្ញទៅវត្តហិណ្ឌូយើងទៅចាប់ដៃចាប់ជើងយើងទៅរៀនសូត្រធ្នាក់បន្ទប់រួមគ្នាជាមួយគ្រូមកមែនទេវាកើតចេញពីការបដូរទិដ្ឋិស្ដាប់ពុទ្ធពធប្រសងបញ្យល់ទៅសតិបញ្ញានៅតិចថ្ងៃក្រោយអាណាគេប្រឡប់មួយទៅគេនិយាយទៅទៅទទួលយកទិដ្ឋិគ្រូថ្មីហើយបង្កើតការនៅពេញចិត្តចំពោះគ្រូថ្មីនឹងយកគ្រូថ្មីនឹងជាគ្រូដោយក្រវត់ចោលនៅពុទ្ធពធប្រសងជាគ្រូបានហៅថាដាច់សណៈគមតោះណាញោមអំពើក្រៅពីនឹងហៅថាសៅមងថាមិនចឹងទៅចុះរកថាសៅមងដែរឧទោថាចេះថាសមាគមជាមួយអ្នកមានបច្ឆាទិដ្ឋិអញ្ចឹងរកថាចាប់ដើមបង្កើតដំណើរសៅមងប៉ុន្តែដែលហៅថាដាច់គឺក្រវត់ចោលនៅទ្រឹស្ដីមេរៀនរបស់ពុទ្ធសាសនាដែលបង្រៀនពីច្បាប់ធម្មជាតិនឹងទៅយកគំនិតថ្មីទៅយកជំនឿថ្មីទៅយកលទ្ធិថ្មីក្នុងចិត្តហើយបង្កើតការពេញចិត្តចំពោះលទ្ធិនឹងផងជាមួយនឹងគ្រូនឹងផងលែងពេញចិត្តចំពោះពុទ្ធពធប្រសងបានហៅថាដាច់សណៈគមខ្ញុំតន់ទេខ្ញុំបើថាពុះចឹកទេទៅរកគ្រូពុះទៅវាដាច់សណៈគមវិញ
បើថាខ្មោចចោលរកគ្រូខ្មោចទៅពេលចេះដេញទេតោះនេះខ្ញុំហើយបើថាបើត្រូវជាបាលអីពេកក៏ពេកចឹងមកបើថាយើងជាបុគ្គលសាធារណៈជាអ្នកគ្រប់គ្រងត្រូវចាប់ដៃជាមួយសាសនាអីក៏ចាប់ហ្នឹងទៅទៅរៀនរៀនគ្នាទៅទៅសរសើរដូរសភើគ្នាមើលជជែកគ្នារាប់អានគ្នាធម្មតាអញ្ចឹងអត់ទេខុសទេខ្ញុំអត់មែនដេកបន្ទប់មួយគ្នាដាច់សាសនាគុំអត់ចឹងទេមែនថាដើរមួយគ្នាអញ្ចឹងគាត់នៅខាងសាសនាទៅខ្ញុំដើរជាមួយដាច់សាសនាគុំអញ្ចឹងមែនទេដូរតថេដូរការបញ្ចិតចំពោះគ្រូនឹងចាប់ពីនឹងបានទេអាឡប៊ុំចាំអីចាំតពីដូរតថេនឹងការដូរពេញការបញ្ចិតចំពោះគ្រូទើបប្រាប់ថាដាច់សាសនាគុំមិញអាត្មាថានិយាយ3ហែឥឡូវនិយាយតែ2បានណានិយាយតែ2ក៏បានទី3នោះគ្រាន់តែចង់បញ្ជាក់ថានិយាយទៅគ្រាន់តែចង់និយាយថាមិនទៅហៅថាដាច់មិញដាច់ណា2អញ្ចឹងរាប់បញ្ចូលគ្នាទៅសាសនាគុំដាច់មិញមិនដាច់មិញអាមិនដាច់ចង់និយាយថាយើងនៅតែពឹងពុទ្ធធម៌ប្រសងអញ្ចឹងយើងនៅតែរៀនសូត្រតាមទ្រឹស្ដីកម្មផលអញ្ចឹងយើងនៅតែជ្រះថ្លាអញ្ចឹងប៉ុន្តែការដែលយើងទៅបង្កើតតំណងទូទៅនឹងយើងមិនបានលះចោលនៅទតិរបស់ពុទ្ធសាសនាណាយើងមិនបានលះចោលមេរៀនទេយើងមិនបានលះចោលកណ្ដោងនឹងទេហើយក៏មិនបានលះចោលនៅសទ្ធាក្នុងពុទ្ធធម៌ប្រសងអីដែរអានឹងមិនដាច់ទេណាដាច់ដាច់នឹងលុះតាពីមិញហ្នឹងលះចោលដូរទតិចេញហើយដូរនឹងការគ្រប់ចេញដូរនឹងការបញ្ចិតចេញទៅហៅថាដាច់សាសនាគុំខ្ញុំស្ដាប់បានទេប៉ុណ្្នឹងឯរឿងយើងរត់រោផ្ដេសផ្ដាស់រត់រោផ្ដិលទឹករត់រោផ្លាត់រត់រោអីកថារត់រោយន់រត់រោស្អីនោះដែរវាបញ្ហានៅត្រង់ថាវាមិនមែនជាមូលហេតុក្នុងការព្យាបាលនៅក្តីទុកក្នុងពេលឥឡូវនេះក្រវាមិនមែនកើតចេញពីអនុងទេទាំងរៃទាំងឡាយដែលហើយទៅសំបីតែកហល់កហាយចិត្តក៏មិនមែនកើតចេញពីអនុងដែរកហល់កហាយកើតចិត្តកើតចេញពីប្តីរស់រឿងប្តីទៅមិនមែនតែរស់ទឹកមុនទេយើងរស់រឿងហើយយើងអាចជាវិញមិនដឹងជប់មេពេលខ្លះវាត្រូវព្យាបាលនៃការរស់រឿងតរស់រឿងសិនបានជាបើមិនឲ្យរស់រឿងមកទៅជាមិនមិនយ៉ាងអូថោះខ្ញុំសង្ស័យថាស្រីមានប្តីមានស្រីប្តីមានស្រីជាសង្ស័យណាសង្ស័យឯងខ្ញុំទៅស្រោចទឹកឲ្យប្រមាណពីងក៏មិនបាត់ដែរមែនអត់ព្រោះតោះរស់រឿងប្តីសិនឆែកមើលទូរស័ព្ទសិនមិនដែរឯងមិនដល់ពេលយើងមើលទៅអូអត់ផងយល់ច្រឡំបានវិជាមិនឬមែនខ្ញុំខ្ញុំជិះពាក់លុយគេខ្ញុំចង់រត់ទៅរកតិលទឹកជាដែរខ្ញុំទៅចង់ពាក់កថាប្រមាណជាប់ឲ្យម្ចាស់គេលេងស្គាល់អត់ទេខ្ញុំទៅរត់រោទឹកផ្ទាល់ទៅរត់រោផ្លិតបោកឲ្យមិនឲ្យស្រុកយើងរងរឿងអត់ទេមានតែចង្រៃថែមមានឧបករណ៍រឿងវល់ទៅវល់មកដូចវងទាចឹងពូទៅពូមកតែពជាពរដ្ឋមួយសម័យនេះឲ្យគេទៅដល់ណាដល់ណីឯងនៅទៅក្រាបលូននៅទៅថ្ងៃគេបិឆោតឲ្យផ្្វែងគុំអាចកែទៀតដល់ថ្ងៃហ្នឹងហើយមានតូចមានតាចឹងរួមទាំងមន្ត្រីទាំងរាជការផងក្រាបលូនចឹងស្រុកយើងមិនរឹងមាំគ្មានវិជាសាស្ត្រក្នុងខ្លួនផងមកទៅបាត់ដីទៀតឲ្យតែយ៉ាងហ្នឹងណាដូច្នេះខ្ញុំត្រូវបែងចែកឲ្យដាច់ថាតើអ្នកទៅក្នុងសង្គមវាផ្សេងការដាច់សាសនាគុំវាផ្សេងហើយដែលយើងមិនពឹងពាក់រឿងអននោះវាមិនមែនពាក់ព័ន្ធរឿងយើងនឹងការពុតឬមិនការពុតទេវាពាក់ព័ន្ធវាអត់ប្រើវាត្រូវវាត្រូវហេតុផលទីពាក់ព័ន្ធរឿងហ្នឹងតាវាមិនមែនពាក់ព័ន្ធថាឲ្យមកខ្ញុំចូលវត្តឲ្យខ្ញុំមិនអញ្ចឹងមែនទេវាពាក់ព័ន្ធថាវាអត់ត្រូវវាអត់ចម្រើនវានាំទៅវិញទៀតវាមិនពាក់ព័ន្ធយើងកាន់ពុតកាន់ព្រាមទេវាពាក់ព័ន្ធថានាំធ្វើអញ្ចឹងពលរដ្ឋវាអត់រឹងពលរដ្ឋវាអត់មានអារម្មណ៍ជាប្រតៃវាអត់ខែងរ៉ៃគាត់ជាម្ចាស់ការវាក្រាបតគេមួយជីវិតវាធ្វើតកូនចៅគេអានិស័យនៅពីក្រោយគេធ្វើមេគេកើតអត់ខ្ញុំនិស័យដែលចំណូលលើកដៃលិចក្បាលបិទភ្នែកហ្នឹងណាបើតោះមកសុំនៅពីក្រោយគេតោងចកេះគេហ្នឹងតើធ្វើមេគេកើតទេអត់ទេធ្វើតកាចាស់គេរហូតលើដៃរបស់ខ្លួនឯងហ្នឹងហើយយើងមករៀនពលរដ្ឋយើងតើតែយ៉ាងអត់លែងហាមិនឈ្នះទេហើយចង់តែអញ្ចឹង
រួចតាំងកើតទុកតែធ្វើកូនចៅគេវាដែរស្រួលអត់ជាម្ចាស់របស់ប្រទេសរបស់ខ្លួនផងមិនកើតទុកជាធម្មតាក៏យើងមិនម្ចាស់ផ្ទះផងទៅបានសុខពីផ្ទះប៉ុណ្ណាអត់ទេហើយចេះចិត្តបរៀនតពលរដ្ឋខ្លួននោះឲ្យទៅជាអ្នកនៅពីក្រោមគេអញ្ចឹងវាអត់ត្រូវឥឡូវសូមមិនដឹងចាំមានអីទៀតទេលោកគ្រូមានអីសួរទេ